ដែលឡៃប្រៃសហគមន៍ឈើទៀលប្រើសនៅស្រុកខ្លាបរិវត្តខេត្តស្ទឹងត្រែងត្រូវបានរដ្ឋបាលចប្រៃឈើស្រុកនិងក្រុមការងារសហគមន៍ធ្វើជាចាសសារពើពន្ធសត្វលបងជាគម្រូមុនគេ ចប្រៃសហគមន៍ឈើប្រើសដែលមានទំហំផ្ទៃដីសរុបចំនួន 600 សម្រាប់សហគមន៍ជាឈើទៀលប្រើសមួយនេះមុនគេទាក់ទងទៅនឹងបញ្ហាប្រៃសហគមន៍ជាឈើទៀលប្រើសដែលស្ថិតនៅភូមិរំដេងលោកជាហ៊ុនសំអឿននាយផ្នែករដ្ឋបាលប្រៃឈើស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងបានបញ្ជាក់ប្រាប់តាមទូរស័ព្ទនៅរសៀលថ្ងៃទី 9ខែធ្នូនេះថាការចុះរាប់ដើមឈើនៅវោះវែងដើមឈើនេះគឺបានសហការជាមួយនឹងក្រុមការងារសហគមន៍ជាឈើទៀលប្រើសដើម្បីដកហូតចុះបញ្ជីសារពើភ័ណ្ឌសារលបងសម្រាប់សហគមន៍ឈើទៀលប្រើសនេះជាគម្រោងមុនគេហើយក៏ជាដំណាក់ការទី 1ដែរនៅក្នុងចំណោមចាសសហគមន៍ប្រៃឈើជាច្រើនទៀតដែលមាននៅក្នុងភូមិសាស្ត្រស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងរបស់យើងលោកហ៊ុនសំអឿននាយផ្នែករដ្ឋបាលប្រៃឈើស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រ
9ហិកតាបានទទួលការកាន់កាប់ប្រើប្រាស់ផ្ដល់ផលប្រយោជន៍ផ្គត់ផ្គង់ដល់ជីវភាពជូនដល់ក្រុមជាសហគមន៍ឈើទាលប្រះនេះតាំងពីឆ្នាំ2014រហូតមកដល់បច្ចុប្បន្ននេះពលគឺប្រៃសហគមន៍ឈើទាលប្រះនេះមានសក្តានុពលធនធានធម្មជាតិជាច្រើនដូចជាផ្សិតអវោផ្ដៅនិងដើមឈើតូចធំជាគ្រប់ប្រភេទហើយថែមទាំងមានអវងសត្វព្រៃបក្សាបក្សីរស់នៅជាច្រើនផងដែរលោកបន្ថែមទៀតថាជារឿងបញ្ហាវោហវែងដើមឈើដកហូតចុះបញ្ជីសារពើភ័ណ្ឌខាងលើនោះគឺមាន3ដំណាក់កាលដំណាក់កាលទី1នៅមិនទាន់ដឹងថាដើមឈើទាំងអស់នោះតើបាត់បង់អស់ប្រមាណដើមឬក៏នៅសល់ប្រមាណដើមនោះទេព្រោះក្រុមការងាររបស់លោកនិងកម្លាំងសហគមន៍ឈើទាលប្រះកំពុងធ្វើការវោហវែងដើមឈើទាំងអស់នោះជាបណ្ដាបណ្ដាហើយហើយចាបានដេកនៅក្នុងព្រៃនោះអស់រយៈពេល4ថ្ងៃមកហើយដែរតែនៅមិនទាន់រាប់ដឹងចំនួនដើមឈើទាំងអស់នោះនៅឡើយទេដោយចាសារតែស្ថានភាពព្រៃអនុពិបាកចូលទើបធ្វើឲ្យមានការយឺតយ៉ាវនៅក្នុងការចូលរាប់ចំនួនដើមឈើដែលបានបាត់បង់និងនៅសេសសល់ទាំងនោះ